សូមជំរាបសួរលោកនាយកលោកគ្រូអ្នកគ្រូនៃសាលាអន្តរជាតិ Skyline ទាំងអស់ជាទីគោរពថ្ងៃនេះដែរនាងខ្ញុំមាននៅវិធីសាស្ត្របង្រៀនមួយដែលយើងប្រើប្រាស់នៅក្របលុបលាក់ដើម្បីធ្វើការបង្រៀនទៅលើកូនសិស្សគ្រប់កម្រិតថ្នាក់ទាំងអស់ដូច្នេះសូមរីករាយទស្សនាដោយតទៅចាអញ្ចឹងនៅក្នុងការលេងហ្គេមកំសាន្តមួយនេះគឺយើងផ្ដោតទៅលើការលេងបែបក្មេងៗដូចជាតម្រូវឲ្យយើងមាននៅ poster ហើយនឹងក្របលុកលាក់ជាចាំបាច់គឺមានក្របលុកលាក់យើងអាចប្រើមួយក៏បានពីរក៏បានចាចំពោះវិធីសាស្ត្រទី1គឺការលេងដោយប្រើប្រាស់ជាការរាប់លេខវិធីសាស្ត្រនៅក្នុងការលេងនេះគឺលោកគ្រូអ្នកគ្រូអាចបែងចែកជាក្រុមក៏បានចាមាន2ក្រុមដើម្បីប្រកួតគ្នាហើយឬក៏អាចជាដៃគូមានកូនសិស្ស2នាក់ឡើងចាប់ពី2នាក់ឡើងបានឲ្យគាត់ចែកវេនគ្នាលេងម្ដងម្នាក់អញ្ចឹងចំណុចសំខាន់នៅក្នុងការលេងនេះលោកគ្រូអ្នកគ្រូត្រូវប្រើប្រាស់នៅច្បាប់នៅក្នុងការលេងដាក់ច្បាប់សិនថាបើសិនជាកូនសិស្សដែលទទួលបានជ័យជំនះគឺឈ្នះនឹងទទួលបានអ្វីអញ្ចឹងទៅបើសិនជាគាត់ចាញ់គាត់ត្រូវធ្វើបែបណាទៅតាមលោកគ្រូអ្នកគ្រូដាក់គេហៅថាដាក់កម្រិតរួមនៃច្បាប់នឹងអញ្ចឹងណាចាអញ្ចឹងខ្ញុំចាប់ផ្ដើមបញ្យល់តាក់ទងជាមួយនឹងការចាប់ផ្ដើមលេងទី1កូនសិស្សឯណាកូនសិស្សទី1 student 1គឺគាត់ចាប់ផ្ដើមបោះក្របលុកលាក់បើសិនជាគាត់បោះក្របលុកលាក់បានលេខ1បើន័យថាគាត់នៅចំណុចទី1ចាអញ្ចឹងគាត់នៅទី1ចាប់ផ្ដើមឲ្យ student 2អ្នកបោះវិញឬក៏ group 2អ្នកបោះវិញអញ្ចឹងបើ group 2គាត់បោះបានលេខ3បើន័យថាគាត់នៅលេខ3នៅចំណុចទី3អញ្ចឹងគាត់ stop នៅចំណុចទី3ហើយ វិលទៅ student 1បោះវិញបើសិនជាគាត់ student 1បោះទៅចំលេខ9ចំលេខក្រហមបែបនេះបើន័យថាគាត់ត្រូវវិលធ្លាក់មកចំណុចទី3វិញអញ្ចឹងនៅក្នុងការបោះនេះគឺយើងរាប់បន្តឧទាហរណ៍ថាឥឡូវគាត់នៅចំណុចទី3ហើយក្របលុកលាក់បានលេខត្រូវជាមួយនឹងលេខ5អញ្ចឹងបានន័យថាយើងត្រូវរាប់បន្ត1 2 3 4 5គាត់ដើរមកដល់លេខ5 8នឹងគឺជាការរាប់បន្ថែមចំនួន5ដងគាត់ដើរមកដល់លេខ8អញ្ចឹងយើងធ្វើបែបនេះរហូតដល់រកឃើញអ្នកឈ្នះបើសិនជារកមិនឃើញអ្នកឈ្នះបើន័យថាយើងត្រូវលេងបន្តរហូតឃើញអ្នកឈ្នះហើយនឹងអ្នកចាញ់អានេះគឺជាវិធីសាស្ត្រលេងការរាប់លេខចាអញ្ចឹងវិធីសាស្ត្រទី2ទៅលើ poster របស់យើងគឺមានការនិយាយជាពាក្យពេចន៍មួយចំនួនទៅតាមលេខដែលគាត់បោះបានគឺលេងដូចគ្នាជាមួយនឹងការបោះលេខអំបញ្ញមិញការបោះក្របលុកលាក់គឺដូចគ្នាអញ្ចឹង student 1 student 2គាត់បែងចែកគ្នាបោះម្ដងម្នាក់ចាឧទាហរណ៍ថាបើសិនជាគាត់បោះចំលេខ2ក្របលុកលាក់របស់គាត់បោះចំលេខ2អញ្ចឹងគាត់ត្រូវឡើងកម្មចន្ទារហូតដល់លេខ38នេះលេខ2នេះគាត់និយាយពាក្យថា after ហើយគាត់ឡើងកម្មចន្ទារហូតដល់លេខ38ហើយគាត់និយាយពាក្យថា tell បែបហ្នឹងគាត់ stop នៅកន្លែងហ្នឹង student មួយទៀតគាត់បោះធ្វើដូចគ្នាបើសិនជាគាត់ចំបោះមកចំលេខ6គាត់បោះចំលេខ6គាត់និយាយពាក្យថា her ចាបើសិនជាគាត់បោះចំលេខ7គាត់និយាយពាក្យថា him បន្តមកទៀតគាត់ឡើងមកដល់លេខ14អញ្ចឹងយើងអាចមើលទៅតាមកម្មចន្ទាបើសិនជាគាត់រាប់លេខមកចំក្បាលពោះបានន័យថាអូខេគាត់ចាញ់ហើយគាត់ចាញ់គាត់ធ្លាក់ទៅចំណុច0វិញហ្នឹងគឺហ្គេមហ្នឹងគឺមានតែប៉ុណ្្នឹងចំពោះ poster មួយនេះចំពោះមួយផ្ទាំងនេះគឺយើងចាប់ពីចំណុចចាប់ផ្ដើមបែបនេះហើយបោះក្របលុកលាក់ដូចទៅនឹងអ្វីដែលយើងធ្វើនៅហ្គេមមុនប៉ុន្តែហ្គេមមួយនេះគឺប្លែកត្រង់ថាមួយខាងទៀតគាត់អ្នកសួរសំណួរហើយមួយខាងដែលគាត់បោះបានហ្នឹងចំលេខប្រមាណឧទាហរណ៍ថា How old are you ចំលេខ2អញ្ចឹងអ្នកដែលបោះបានហ្នឹងគឺគាត់ត្រូវឆ្លើយនៅសំណួរ How old are you ហ្នឹងចា
នឹងហ្គេមហ្នឹងគឺជាការឆ្លើយនឹងសំណួរអញ្ចឹងសម្រាប់នេះវិធីសាស្ត្រទៅលើ poster ចំពោះវិធីសាស្ត្រផ្សេងទៀតគឺយើងមានដូចជាការប្រើប្រាស់ក្របលោកលាក់នេះដើម្បីបូកចំនួនយើងអាចប្រើប្រាស់ក្របលោកលាក់ចំនួន2ទៅ3ក្របលោកលាក់ដើម្បីបោះទៅអញ្ចឹងខ្ញុំសូមយកក្របលោកលាក់ដើម្បីបន្ថែមទៅលើចំនួននេះខ្ញុំងាយស្រួលបូកលេខអាចប្រើទៅលើកូនថ្នាក់ទូចចាគាត់នឹង enjoy ជាមួយនឹងការបរៀនរបស់យើងដោយយើងប្រើប្រាស់វិធីសាស្ត្រលោកលាក់នេះអាចនឹងថាជួយទៅការធ្វើឲ្យគាត់មានប្រាជ្ញាវាងវៃជាងមុនគាត់ចូលចិត្តជាងមុននៅក្នុងការរៀនលេខរបស់គាត់អញ្ចឹងយើងអាចបោះបែបនេះអញ្ចឹងការបូកលេខនេះគឺបូកលេខ2តបានន័យថាយើងយកក្របលោកលាក់ទី1បូកជាមួយនឹងលោកលាក់ទី2បូកឃើញប្រមាណយើងមកបូកជាមួយនឹងលោកលាក់ទី3ឃើញចម្លើយប្រមាណគឺយើងឲ្យគាត់សរសេរចម្លើយនេះជាវិធីសាស្ត្រចុងក្រោយអញ្ចឹងខ្ញុំថ្ងៃហ្នឹងគឺមានតែប៉ុណ្្នឹងអរគុណសម្រាប់ការទស្សនារបស់លោកគ្រូអ្នកគ្រូអរគុណច្រើន